បាទ សូមជម្រាបជូនមួយទាំងអស់ដែលបានអញ្ជើញមកកម្សាន្តឡើងច្រើន អូក សូមជម្រាប នៅសល់តែ 25 នាទីទៀត គឺយើងនឹងរំសាយហើយ ដោយសារតែអឺម៉ោង 11 នេះ គឺឡានក្រុមហ៊ុនមីតដានឹងមកសម្អាតផ្លូវ ដើម្បីទុកឲ្យកូនក្មួយទាំងអស់លេងនៅថ្ងៃស្អែកទៀត។ បើថាមិនចឹងទេ លាអត់ស្អាតទេ ហើយកូនក្មួយនឹងមិនអាចមកកម្សាន្តបានស្របតាមរបស់ជំនឿទេ។ តែស្អែកនេះ សូមកូនក្មួយទាំងអស់មេត្តាជ្រាប សូមអរគុណច្រើន។ សូមបញ្ជាក់បន្ថែមថា កភ្នំយើងរៀបចំសង្ក្រានរយៈពេល 5 ថ្ងៃ អញ្ចឹងស្អែកខាស្អែកខាស្អែកមួយ បងប្អូនអាចអញ្ជើញមកលេងទៀតណា។ បាទ អញ្ចឹងសូមបញ្ជាក់ជូនបងប្អូន